និង mất chết timy maitri <laughs> កដៅកដៅថ្ងៃនេះក្រសួងសុខាភិបាលបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន488អ្នកខណៈអ្នកជាសាស្ត្រស្បើចំនួន640អ្នកក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី22ខែឧសភាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន488អ្នកខណៈអ្នកជំងឺចំនួន640អ្នកបានជាសាស្ត្រស្បើ សុ tha, through, whole, ំជម like <An�> ្រ <ecclericimanConnell> ាបថាគិតត្រឹមថ្ងៃទី22ខែឧសភាឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លង COVID-19 សរុបចំនួន24,645នាក់ក្នុងនោះអ្នកជាសះស្បើយចំនួន17,164នាក់និងអ្នកស្លាប់សរុបចំនួន167នាក់ចានៅថ្ងៃនេះกระทรวงសុខាភិបាលបានបន្តរកឃើញអ្នកឆ្លង COVID-19 ថ្មីទៀតហើយ គឺចំនួន488នាក់คณะដែលអ្នកជំងឺរហូតទៅដល់640នាក់បានជាសះស្បើយដែលតិន្ន័យនេះចំនួនអ្នកជាសះស្បើយច្រើនជាងចំនួនអ្នកជាសះស្បើយនេះគឺពិតជាល្អខ្លាំងមែនតើដូច្នេះសូមបងប្អូននៅតែបន្តបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នា COVID-19 ពិតជាសាហាវណាស់នៅជុំវិញខ្លួនអ្នកឆ្លងដោយមិនដឹងខ្លួនរក្សា3កុំ3ការពាររបស់ក្រសួងសុខាភិបាលឲ្យបានខ្ជាប់ខ្ជួនចា៎ហើយតេតងនឹងកម្មវិធីនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា